សម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានអនុញ្ញាតឲ្យឯកអគ្គរដ្ឋទូតនិងឯកអគ្គរដ្ឋទូតនៃប្រទេសចំនួន2គឺចូលជួបសម្ដែងការគួសមនិងពិភាក្សាការងារនៅវិមានសន្តិភាពនាទីស្ដីការនាយករដ្ឋមន្ត្រីនៅព្រឹកមិញនេះគឺមានឯកអគ្គរដ្ឋទូតនៃប្រទេសកាណាដាគឺលោកជំទាវភីងអឹមឃីតនីខុននិងមួយរូបទៀតគឺឯកអគ្គរដ្ឋទូតវិសាមញ្ញនិងពេញសមត្ថភាពនៃប្រទេសអេមីរ៉ាតអារ៉ាប់រួមប្រចាំនៅព្រះរាជាណាចក្រកម្ពុជានៅក្នុងឱកាសនោះតាមការបញ្ជាក់ពីឯកអគ្គរដ្ឋទូតនៃប្រទេសកាណាដាបានបញ្ជាក់ថាប្រទេសកាណាដាបានរួមចំណែកដល់កំណើនសេដ្ឋកិច្ចនិងការអភិវឌ្ឍរបស់កម្ពុជាជាបន្តបន្ទាប់តាមរយៈកិច្ចសហប្រតិបត្តិការលើការជំរុញការវិនិយោគពាណិជ្ជកម្មវិស័យអប់រំការបោះសម្អាតមីននិងវិស័យសុខាភិបាលជាដើមកន្លងមកកម្ពុជានិងកាណាដាបានបង្កើតនូវកិច្ចពិគ្រោះយោបល់ទ្វេភាគីដើម្បីជំរុញកិច្ចសហប្រតិបត្តិការឲ្យកាន់តែជិតស្និទ្ធបន្ថែមទៀតចំណែកវិស័យទេសចរវិញកំណើនភ្ញៀវទេសចរកាណាដាមកកាន់ប្រទេសកម្ពុជាមានការកើនឡើងទ្វេដងនៅក្នុងឆ្នាំ2023ធៀបនឹងឆ្នាំ2022ហើយបន្តកើនឡើងថែមទៀតនៅក្នុងឆ្នាំ2024នេះនៅក្នុងក្របខ័ណ្ឌអាស៊ានកាណាដាបានដំឡើងកម្រិតទំនាក់ទំនងដៃគូសន្តិភាពជាមួយអាស៊ានទៅជាដៃគូយុទ្ធសាស្ត្រហើយបានសន្យាថានឹងបន្តផ្តល់ការគាំទ្ររបស់កម្ពុជាក្នុងការពង្រឹងបន្ថែមទៀតនៅទំនាក់ទំនងដៃគូសន្តិភាពអាស៊ានកាណាដារួមទាំងការឈានទៅសម្រេចបាននៅការបញ្ចប់ការចរចាលើកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីអាស៊ានកាណាដាផងដែរចំណែកឯទំនាក់ទំនងរវាងកម្ពុជាជាមួយនឹងប្រទេសអេមីរ៉ាតអារ៉ាប់រួមវិញក៏មានសក្តានុពលសេដ្ឋកិច្ចនៃប្រទេសទាំងពីរល្អប្រសើរដោយបានទាញយកនូវអត្ថប្រយោជន៍ជាអតិបរមាជាមួយគ្នាដើម្បីជំរុញនូវការអភិវឌ្ឍសង្គមសេដ្ឋកិច្ចសម្រាប់ប្រជាជននៃភាគីទាំងពីរតាមរយៈការលើកកម្ពស់ខ្សែច្រវាក់តម្លៃកិច្ចសម្រួលពាណិជ្ជកម្មការជំរុញវិនិយោគទ្វេភាគីនិងការពង្រីកនូវកិច្ចសហប្រតិបត្តិការវិស័យសក្តានុពលនានាដែលជាកលានុវត្តភាពថ្មីថ្មីផ្ដល់ដោយអាស៊ាននិងតំបន់មជ្ឈមបូព៌ាកម្ពុជានិងអេមីរ៉ាតអារ៉ាប់រួមគឺតាមរយៈកិច្ចព្រមព្រៀងភាពជាដៃគូសេដ្ឋកិច្ចគ្រប់ជ្រុងជ្រោយគឺបានគ្របដណ្ដប់លើពាណិជ្ជកម្មទំនិញវិធានដើមកំណត់ទំនិញនីតិវិធីគយនិងកិច្ចសម្រួលពាណិជ្ជកម្មអនាម័យនិងភូតគាមអនាម័យរបាំងបច្ចេកទេសពាណិជ្ជកម្មឧបស្រ័យពាណិជ្ជកម្មវិនិយោគពាណិជ្ជកម្មសេវាពាណិជ្ជកម្ម Digital កិច្ចសន្តិកម្មសិទ្ធិបញ្ញាកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចនិងបច្ចេកទេសសហគ្រាសធុនតូចនិងមធ្យមដំណាលភាពយន្តការដោះស្រាយវិវាទនិងរដ្ឋបាលកិច្ចនៃកិច្ចព្រមព្រៀងជាដើម។